សម្តេចលោកគឹមទាវលោកអុកញ៉ាឯកឧត្តមអស់លោកលោកស្រីប្រិមត្តជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានតាមវិទ្យុផ្សាយរបស់បយ័នព័ត៌មាននិងបយ័ន TV បាទថ្ងៃនេះគឺយើងថ្ងៃ26ខែមិថុនាឆ្នាំ2013យើងទៅសល់តែមួយថ្ងៃហើយស្អែកជាថ្ងៃបើកយុទ្ធនាការឃោសនាថ្ងៃដំបូងនៃការឃោសនារកសម្ដែងឆ្នោតសម្រាប់នីតិកាលទី5ឆ្នាំ2013 28កក្កដាខាងមុខនេះមកដល់ថ្ងៃនេះបើតាមដែលយើងសង្កេតជាក់ស្ដែងគ្រប់បណ្ដាបកនយោបាយទាំងអស់បានត្រៀមលក្ខណៈរួចរាល់អស់ហើយដោយឡែកសម្រាប់គណៈបកប្រជាជនកម្ពុជាគឺបានរៀបចំនៅមជ្ឈបាយដើម្បីឃោសនាមានរថយន្តមានតូចក្រយានជនការរៀបចំតុបតែងលម្អផ្កាភ្ញីនៅតាមស្នាក់ការគណៈបកនីមួយនីមួយទូទាំងប្រជាណាចក្រកម្ពុជាក៏ដូចជានៅទីស្នាក់ការកណ្ដាលនៃគណៈបកហើយតាមមុខព្រួយនីមួយនីមួយការរៀបចំតុបតែងក្បួនរថយន្តក្បួនម៉ូតូបិទស្លាកគណៈបកបិទរូបថតថ្នាក់ដឹកនាំជាន់ខ្ពស់នៃគណៈបកបិទនៅក្លឹមសារបដាផ្សេងផ្សេងដែលជាក្លឹមបិទសារបដាឃោសនាគោលនយោបាយរបស់គណៈបកនោះគឺបានត្រៀមលក្ខណៈហើយនៅក្នុងរាជធានីភ្នំពេញរបស់យើងតាមគោលដៅសំខាន់សំខាន់ជាច្រើនដែលគណៈបកប្រជាជនបោះទីតាំងនោះគឺបានស្នើទៅកជបឯកភាពរៀបរយអស់ហើយដើម្បីនឹងថ្ងៃស្អែកនេះគឺយើងចាប់ផ្ដើមយុទ្ធនាការបើតាមដែលខ្ញុំដឹងក្នុងរាជធានីភ្នំពេញគ្រាន់តែត្រៀមរថយន្តប្រហែលជាជិត1000រថយន្តហើយតូចក្រយានយន្តនោះខ្ទង់ប្រហែលជា1000ទៅ2000តូចក្រយានយន្តសកម្មជនដែលនឹងចូលរួមនឹងហែយុទ្ធនាការថ្ងៃដំបូងនោះរាប់ម៉ឺននាក់សម្រាប់រាជធានីភ្នំពេញណាក៏ប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍នៅនីតិកាលនេះគឺប្លែកពីនីតិកាលមុនៗត្រង់ថាចរន្តនៃការចាក់ចេញគឺវាពេលវេលានោះវាសខើញពេកគឺកំហុករយៈពេលតែសល់តែ4 5ថ្ងៃមកដល់នឹងថ្ងៃបើកយុទ្ធនាការថ្ងៃស្អែកនេះគឺចរន្តនៃការចាក់ចេញពីគណៈបកសង្គ្រោះជាតិមកចូលរួមជាមួយគណៈបកប្រជាជនគឺសម្បើមណាស់ហើយកម្រិតនៃការចាក់ចេញនេះមិនធម្មតាទេមានតាំងពីថ្នាក់ប្រធានអនុប្រធានប្រតិបត្តិខេត្តស្រុកហើយមានលោកដបៃកភិបអ្នកតំណាងរាស្ត្រនៃនយោបាយនៃគណៈបកសង្គ្រោះជាតិថែមទៀតផងមកចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាហើយរាល់ការចាក់ចេញរបស់ឯកឧត្តមអស់លោកលោកស្រីនេះគឺមានហេតុផលនិងតលៃកោច្បាស់លាស់ហើយមានតាំងចលនាសាសនិកឥស្លាមនៅក្នុងគណៈបកសង្គ្រោះជាតិថែមទៀតផងដែលចាក់ចេញជាបន្តបន្ទាប់យើងឃើញទៅក្នុងសន្និសីទកសែតតាំងពីថ្ងៃចាប់ផ្ដើមនៃការចាក់ចេញដំបូងនោះគឺបាទចាំដើមសប្ដាហ៍ថ្ងៃច័ន្ទហ្នឹងគឺមានក្រុមចលនាសាសនិកឥស្លាមដែលដឹកនាំដោយអាដាមស៊ីឌីប្រាហ៊ីមអតីតជាតំណាងរាស្ត្រមួយរូបនៅក្នុងគណៈបកហ៊ុនសែនពេជ្រហើយក្រោយមកគាត់ចូលគណៈបកសមរង្ស៊ីគាត់ចូលរួមជាមួយគណៈបកប្រជាជនពីដើមសប្ដាហ៍កន្លងមកនេះហើយការដឹកនាំចលនានេះគឺគាត់បាន6ខេត្តបាទសិតតែជាឋានៈដឹកនាំតំណាងនៃខេត្តមួយមួយប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍ការចាក់ចិញ្ចឹមរបស់លោកស៊ីឌីប្រាហ៊ីមនេះគឺគាត់មិនពេញចិត្តទៅនឹងគណៈបកនេះដែលរើសអើងសាសនាចំណុចមួយដែលខ្ញុំចាប់អារម្មណ៍ត្រង់ថាគាត់ចង់បង្កើតនូវចលនាអ៊ីស្លាមនៅក្នុងបកក៏ប៉ុន្តែត្រូវបានឋានៈដឹកនាំគណៈបកសង្គ្រោះជាតិគាត់និយាយថាទុកដល់ឡាយសិនទៅវាជារឿងកប៉ិចកប៉ុកសម្រាប់អ៊ីស្លាមចំណុចហ្នឹងដែលធ្វើឲ្យសាសនាឥស្លាមដែលជាសកម្មជនរបស់គណៈបកសង្គ្រោះជាតិគាត់មិនពេញចិត្តដែលថាចាត់ទុកថាគណៈបកនេះរើសអើងជាតិសាសន៍រើសអើងសាសនាហើយបន្តមកទៀតនៅខេត្តកពតខេត្តកពតនោះក៏កម្រិតដែលចូលរួមជាមួយគណៈបកប្រជាជននោះក៏បេក្ខភាពអ្នកតំណាងរាស្ត្រមានប្រធានចលនាយុវជនមានឋានៈជំទប់ឃុំលក្ខនឹងលក្ខណាខេត្តកដាលខេត្តកដាលជាង100នាក់160នាក់ពុំចាបាទមានឋានៈអនុប្រធានប្រតិបត្តិខេត្តហើយនឹងបេក្ខជនជាពិសេសសកម្មជនសំខាន់នៅសៀមរាបដល់ទៅជិត1000នាក់ពូសាបាទសៀមរាបក៏ឋានៈដឹកនាំដល់ការដឹកនាំចូលមកហ្នឹងក៏កម្រិតបេក្ខភាពអ្នកតំណាងរាស្ត្រដែរពូសាត់បាទពូសាត់ហ្នឹងអនុប្រធានប្រ
ไปกับเพียบดำนางหรืออานุบัติเพียนปฏิบัติในกณะปะสังกุชีตลุกชีลีกับปงจ้ามไปกับเพียบเนี่ยดำนางเรียลุกนวลบุตรทีปัญหาไว้ในขนมจ้ามอารมสิกนงสิกนงสิกไรคลายการะบาดลุกนวลบุตรทีปรามจมน้อยจมน้อยติดปรามคือกอดบานลึกลางอย่างบ้ากอดทางกณะปะนี่ยุ่งยงอ่อยเมียนสังเครมสิบเบิลมาจับรอยยังสำคัญนะจนนมเชียร์เตอร์ปิจารณาให้ขนมโยมาวิเพียปิจารณาเตอร์เบียสำสรับแต่หนึ่งสิกไรคลายการะบาดลุกนวลบุตรทีได้เช่นอย่างปีธนาดักนอมปะนันแต่มาร้องกูกวาดเจอไปกับเพียมเนี่ยดำนางเรียกวาดถัดเด็กขนมกบาลมาสิ้นเนี่ยดักนอมปะฉันกวาดดังอัมพียุทธศาสตร์ระบาดกันนะปะในโยบายมวยหนึ่งนั่นฉันบานจีกวาดสะเซ่เนี่ยขนมสกเรคลายการระบาดกวาดไอ้ยังมือสักการแบบเพียบร้อนทางไงนี่คือวิมันเข้าตีการยุ่งยงเอาบังกอเพียบจะลาจอลตามเหมือนเยอะยุ่งยงเอาหรืออังปุษาหรืออังจิตซาบังกอหังซาปราประหังซาสำใดยุ่งยุ่งไอ้เจดามนั่นคือวิทัศน์ในขนมปาริบอดนั่งหายแต่ตระลึกโยมอนิเย่สังเครียมสีเวลวิทอมบัดดายืมมือคืนวิเตอร์จังปีปลัวกันละปะนี้เบยยังกึดอมพี่จำนวนอันนัดได้มันตัวตัวบานจุกเจ๊สำหรับกันละปะซอมแรงซีตั้งปีมาปวนผมโบนในการสะพมใบนิติกาตีปีในรถสพีก็ตัวตัวปราชัยก็ตุบใบจีกอดมีนสำเร็จข้างเด็กนุ่งรอดสะเพียดาตูจีปะประชังเมนมีในถกอดมันปัฒนาจังบาลอาสนะดอยเชิญหรือลุบดำใบริบชอมดักนอมรัฐบาลเมนดิกอดปัฒนานะจังให้บาลจีกอดคำบังก้าในปฏิกาจีปิเส้นในโยบายไปชีปิทศสอบแบบย่างดำใบโชงโยกนายก็บันไดวิ่งบันบานโดยบ่มน้องนะมาปีปอนใบกาการอาสนะบากวัดบานเติมแต่ปีอาสนะที่ใบยิงปริทิปปีกายผมใบดับรำอาสนะปีปอนใบลางผมบุญอาสนะนอมมาปีปอนผมใบบานแต่ปีอาสนะยังกอดดังท่าเอาไว้ไว้เวียนนั่งอาแทะทอจะเว้นสำหรับนิติการนี่บ่าสำหรับนิติการนี่รีไอคณะพระสันมนุษย์ที่เศร้าก็เปิดตัวใบจิตานุกรรมสุขาทาจิกณะพระทำไมก็บันไดยิงตรดังท่าลูกกรรมสุขาเหมือนแม่จิเนตนโยบายเชิงทำไมที่จีเนตในโยบายเชิงจ้ามือรูปก็ปนได้กรอนแต่ถ้ากวาดปราชัยตั้งแต่ปีกวาดในชื่ออาเกลิกาติกาในคณะปะเสรีนิยมประพุทธศาสนาหรือว่าลูกดาสันสังนะการดักนอมคณะปะมูนิสทัวร์คณะปะรุ่นเลี้ยครูนบัตรกอดรถเหมือนเชโรกาวในคณะปะฟอนสินไปบานกับไอ้มุ้ยในขนมเปรตสเพียไอ้เจงปีฟอนสินไปกอดกับมาประกาศมาแช่เหมือนโดนสันเหมือนนุกคนในขนมกับรถมุ้ยในกอดจีในโยบายโดยแต่คนนี้ได้เดี๋ยวปีเดี๋ยวก็เช่นปีองค์การสังคมสีเวลภายในสัตว์มนุษย์มาประกาศกันนะพระอะไรเนี่ยสัตว์มนุษย์ในชั้นน้ำปีปอนประมาณปีนี้คือบ้านก็สันซ้ำต้นมีประมาณชั้นน้ำไม้ขนมสัตว์มนุษย์ก็ก็รุดมาประกาศปะนโยบายประกุดไปเช่นนิติการตีบุญกับลองวันนี้อากาโจรุ่มประกุดไปเช่นก็ก็ในขนมชั้นระบกก็ก็เงียบมาให้จิตตาได้จังโชคยงโชงจับยกอำนาจมาดักนวมนะเราดากวาดนี่ตู้กันนะปะกวาดปีปอนผมใบกวาดอาจจะเบาหาผมใบแต่หกสิบใบอย่าดาวนู้นวิจิมาให้จตาชโลมันจ้างก็คือนำให้จตาก็ปัดได้รับแต่พอจะแสดงบานตรำใบอาสนะฉันเนี่ยในขนมดำนักกาจงกราวนี่คือกวาดจะบ้าโจขี้เนี่ยจะบ้าโจขี้เนี่ยคือขนมบ่มน้องมือก็กวาดปัดหน้าจังบานอาสนะในขนมรสพีแต่ใบดักนองปฏิก็ปัดได้ที่มันอาจจะรู้ประตูใบจิกาโบกรูปแบบมนรอบหรือบ้าเกอโจบอวิไอการเต็งตู้ด้วยก็ใส่ก็น้อยก็ปัญญาวิมันอายเชียนแต่ดอลจำนวนอาสนะนั่งแต่ดอลหกสับเชียงโครงการรีบจอมรัฐบาลตามรูปบนหาสบวงมวยเด็กนมสพีบ้านที่ฉันจำลายมาเว้นวิ่งหนังจันทร์เดียร์การนั้นหนังจันทร์จนนมเชียดปิชานะเมื่อวิมันอายปะกันอำนาจได้ตัวตัวบ้านกันนักปะมวยได้ตัวตัวบ้านสำเร็จการเรียงร้อยอันนัดมาดักน้อมบริรัฐบาลดักน้อมประเทศยูวิเตอร์จีปราบปรามนายปลายกาวิมันอาตีวิเมียนแต่แน่จังจังหายจังทิพย์จังหายจังทิพย์หายหนึ่งดังครูนจังสำหรับอันนัดในทิพย์เศร้าจังบัดโชว์บายตุจิรัตวิการเมียนน่ะอันนั้นเปี่ยได้ยืมได้ยืมเลี้ยงนะยังท้าบ่าอันคงกับบ้านซีแต่แล้วจวนเฉลี่ยไปติดประตูเตอร์แน่อันนั้นวิอาชอบจะโบยหนึ่งคู่กบาลเอาลูกเนี่ยในยูบายนุ่มบางซีจุ่มพันบาทจะมาจากติดฟื้นในยูบายแบบดังทักลวนจังแบบแบงบําพลายได้แต่ดูกระล้อมเมาลงซ้อมแรงซี
ម្ដងថាចូលម្ដងមិនចូលរួមក្នុងការបោះឆ្នោតប៉ុន្តែសម្រាប់ចុងក្រោយថាចូលប៉ុន្តែមិនទទួលយកលទ្ធផលចង់ប្រើប្រាស់អ្វីគេហៅថាយុទ្ធសាស្ត្រ People Power យកកោចបោះជាលេសមួយណាមិនទទួលស្គាល់លទ្ធផលបោះឆ្នោតមុនថ្ងៃប្រកួតជួលមកដល់អានឹងយ៉ាងម៉េចទៅវិញគំរាមកំហែងសពបែបយ៉ាងអញ្ចឹង អ្វីដែលនៅក្នុងសេចក្តីថ្លែងការណ៍របស់លោកនួនវុធីនេះខ្ញុំឯកភាពមួយត្រង់ចឹងបើមិនឈ្នះអញ្ចឹងមានតែញុះញង់បង្កភាពចលាចលអាចទៅដល់សង្គ្រាមស៊ីវិលទន្ទឹមនឹងនឹងពាក្យសម្ដីនៃអ្នកដឹកនាំគណៈបកសង្គ្រោះជាតិក៏ដូចជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិយើងមើលគ្រប់រូបភាពទាំងអស់តាមប្រព័ន្ធផ្សព្វផ្សាយតាមបណ្ដាញទំនាក់ទំនងសង្គម Facebook ជាដើមសូម្បីតែគ្រាន់តែក្មេងម្នាក់ កូនចៅប្រជាពលរដ្ឋដែលគាំទ្រគណៈបកប្រជាជនខ្ញុំមើលទេស្លៀកពាក់អាវស្លាកបកប្រជាជនពាក់មួកបកប្រជាជនកូនក្មេងអាយុ 3 ឆ្នាំត្រូវបានឪពុកម្ដាយបង្ហោះនៅលើ Facebook ក៏ត្រូវបានអ្នកគាំទ្រគណៈបកសង្គ្រោះជាតិគំរាមសម្លាប់ដល់ជីវិតដែរសិតតាកូនយូនកូនកាជាយូនអីជាដើមគ្រប់រូបភាពទាំងអស់ឲ្យតែអ្នក គាំទ្រគណៈបកប្រជាជនគាត់ជេរគេសិតតែយល់ទាំងអស់នេះហើយដែលខ្ញុំមើលឃើញថាវាជាចេតនាមួយញុះញង់ហិង្សារើសអើងជាតិសាសន៍ពូជសាសន៍ណាវាទៅជាចេញមកអញ្ចឹងខ្លួនឯងទទួលស្គាល់ការពិតមួយថាមនុស្សម្នាក់ដែលធ្លាប់មានមនោសញ្ចេតនាការស្រឡាញ់ជាង 10 ឆ្នាំមកហើយភរិយាទី2ឲ្យមកស្កាត់ជួប នៅតាមវេទិកាសាធារណៈក៏ត្រូវបានគេចោទប្រកាន់ថាយួនដែរយួនអ្នកគាំទ្រគណៈបកប្រជាជនសុទ្ធតែយួនទាំងអស់ចាំបានខ្ញុំថាទេសតវត្សទី 21 ទៅហើយយើងត្រូវការកិច្ចសហប្រតិបត្តិការរវាងប្រទេសមួយនិងប្រទេសមួយណា 2015 យើងនឹងបង្កើតសហគមន៍អាស៊ានមួយក៏ប៉ុន្តែសម្រាប់នឹងនេការកិច្ចការងារ អរិញ្ញនយោបាយការបរទេសរបស់គណៈបកប្រឆាំងវាទៅជាចាត់ទុកប្រទេសវៀតណាមជាសត្រូវវាហាក់បីដូចជាពេញសិទ្ធអាសត្រូវចាត់ទុកវៀតណាមជាសត្រូវនឹងពីក្រុមខ្មែរក្រហមពីអតីតកាលណាអញ្ចឹងបានយើងមើលឃើញនៅក្នុងបរិបទហ្នឹងវាមិនទៅណាឆ្ងាយពីអ្វីដែលដូចមាននៅក្នុងសេចក្តីថ្លែងការណ៍របស់លោកនួនវុធីនៅចំណុចទី 5 ហ្នឹងទេអញ្ចឹងបងប្អូនត្រូវតែប្រុងប្រយ័ត្នចំពោះបញ្ហានេះហើយចរន្តនៃការចាក់ចេញ នឹងមានជាបន្តបន្តទៀតលោកសរសិភិបនឹងមានជាបន្តបន្តអ្វីដែលខ្ញុំដឹងបាទអ្វីដែលខ្ញុំដឹងតាំងបេក្ខភាពអ្នកតំណាងរាស្ត្រទាំងកម្រិតត្រឹមខែត្រឹមស្រុកខណ្ឌនឹងមានជាបន្តបន្តណាអញ្ចឹងចរន្តនេះមិនធម្មតាទេមកចំណុចទៀតខ្ញុំវាហួសចិត្តដែរពីម្សិលមិញនេះអ្នកតំណាងរាស្ត្ររបស់គណៈបក្សសិទ្ធិមនុស្សមួយ លោកញ៉ែមពញរិទ្ធបានទៅធ្វើចលនាប្រជាពលរដ្ឋនៅព្រៃវែងតាមច្បាប់សុភាពដូចជាអតីតអស់បាទអតីតវាអស់សពលភាពហើយអានឹងយើងគ្រាន់តែណាបាទអតីតកែងប្រជាពលរដ្ឋពីរឿងថានឹងចូលរួមធ្វើសាកសីឲ្យលោកកឹមសុខារក្សាភាពស្អាតស្អំណាពីរឿងដើមមិនដឹងតែប៉ណ្ដឹងវាបង្កហិង្សាខ្ញុំនិយាយខ្ញុំមិនកាន់ជើងណាណាទេប៉ុន្តែផ្លូវច្បាប់បើសិនជាយើងប្រមូលគ្នាដើម្បីទៅខ្លែងសក្តិកម្ម ខ្លែងផោះតាងអានោះក៏វាមានទោសដែរវាសំខាន់ទៅលើការវិនិច្ឆ័យរបស់តុលាការហើយការវិនិច្ឆ័យរបស់តុលាការវាអាស្រ័យទៅលើសាក្សីនិងផោះតាងណាបើសិនជាមានសាក្សីមានផោះតាងផ្អែកតាមការស្រាវជ្រាវរជាក់លាក់មួយឆន្ទានុសិទ្ធរបស់ចៅក្រមសម្រេចយ៉ាងណាយ៉ាងណានោះវាជាសិទ្ធិរបស់តុលាការក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់និយាយជូនជនរួមជាតិថាបើមិនជាបងប្អូនចូលរួមធ្វើសាក្សីតើបងប្អូនមានតម្លៃកោច្បាស់លាស់ថានឹងអាចទៅធ្វើសាក្
ยังมีรูปเพียบฉบับล้อให้รูปเพียบนั้นเหมือนแม่จะรูปเพียบชนัยประดิษฐ์เหมือนแม่จะรูปเพียบชนัยประดิษฐ์สมบองปะโอนรูปเพียบนั้นคือบ่าตู้หรือตู้หนึ่งจับสับซ้ายไปบานฉลังเลือกฉลังซ้ายให้ช่องชื่อเจ้าท่าตุลาการ
บรรลุวินิจฉัยลูกผู้อังสาวนาคาก็ลูกผ้าไอ้ตะลือตะตะเพียบจะสดายในรูปเพียบนั้นได้ไปจิลูกก็ตรายการรูปเพียบนั้นตะมือได้ถ้าตากาตาปีระบอลูกไงมันปองยรถถ้ามันมีนกาไว้ตอบหรือก็ปะได้ปะตายปะตอบนามวยการล้างผู้หลุดดอลเฮียนในเย่ท่าสตรีนั้นโจเตอร์เหมือนดอลขนมเวติกาหนังเตี้ยวันแต่ครูนช่อมช่อมมือเคยรูปเพียบนั้นไปฉบับนะเมนโจเตอร์เหมือนดอลเต้คือโจเตอร์ดอลบ่าโจเตอร์ดอลเวติกานั้นปีเดลุกกำสุขาบางลานโจมาดอลลุกกำสุขาโจปีเลือดยุนเนี่ยไฮฮอมหนึ่งเนี่ยได้ออมสังคางเพลย์บานแต่จับได้ลุกกำสุขาไอ้ลุกกำสุขาหยิ่งยิ่งหยิ่งเยี่ยมยางผัวปรีดับเบิ้ลเอาไปชีพรอดจับได้ปนแตงเด็กปีเลยครูนดาวมาดาวจมรถมวยได้มาได้เมชมุซัมพลานังกอดช้อเนี่ยปีนั้นโลกกำสก้าแต่บ่งอัดดังที่หอยใดแต่นั้นคือเอาเกจับก็บัดได้เด็กปีได้เนี่ยใส่ซัมพลานังจับได้โลกกำสก้าตุ่นตึมหนึ่งโลกกำสก้าแต่เลยแต่จอมนั้นกำสก้ากอดกับเวียได้มาขนมเจตนามวยกับเวียมาอย่างเคยในขนมรูปเพียบเวียปัจจัยจังแมนมาปีได้กับเวียมานั้นคือท่าองกระเรียปรูตะไรปรูเตอร์ขนมรูปเพียบมวยนั่นคือเหมือนเนี่ยนั่นคือจานยกได้นั่นบกดามตรงก่อนให้ก่อเคยขมวยใส่หรือเปล่าลูกกำสุขานสตูเตอร์สตูเตอร์ปัดตายปัดทับร้อนปัดไทม์เตียดยังมีนรูปเพียบนั่นแต่อ๋อนะจังตาจำลายมวยได้ลูกแง้มปอนยรถหนึ่งเนี่ยความตัวลูกกำสุขาหินใจมกาเปียถักมีนกาประตูสตรายประตูสลายเคลียร์การล้างตีสตรีนั่งโจเตอร์เหมือนดาวเวติกาที่แต่บานซ้อนและซับควอดในคางมกลูกกำสุขาบานดังเรื่องที่คือชมกทาวิจิกลายเรื่องต่างอ๋อกลายเรื่องต่างอ๋อนะหารูปเพียบนั่งกิมเมียนใช่ไหมนะกิมเมียนใช่ไหมนะจังบานเอาบางปอนจนรวมชิดปิจารณาปิจารณาเรื่องจมลอยนั่งเปียบนดังระบาดจนรวมกลัวการพัดดังพัดดังก็ไปการล้างอมปีอมปื้อในเนี่ยประพฤติเหมือนเลือกลุ่นปราณควอดบานจีควอดทะเลคลุนแต่ดอกสันหลบบัตรสมารดายนะตีมวยกอดชื่อจับเพลย์ชัดเดอร์ซาตีประมาทกาเตียนกอดสับแบบยางกิจราชเอกิจวนชลีกิตโยกอดจำนวนตีปีคือกอดตรวจตัวโรงในอำเภอหังสาอำปีกรมอังกระนังขโมยใส่ดอกบอลลูกคำสก้าจึงเปิดเตมีนฉบับกีบอมเปียนยางโดยใช้เฮืองไอ้ได้ยืมเหมือนปั้งกาปั้งปลาวิจิสัตในจนรวงครัวก็บันไดเรื่องจงบันดังไหนกาปีอย่างแม่นก็จะสุดบอลไหนได้จากมาชมยินดีข้างด้านวิอาไซต์เรื่องตุลากาแต่สายเชียวของเกตุมีนพอตังสะใจฉบับล้อก็ตุบใบจิบดอกมือเนี่ยแต่กาปีก็เวียนมันอาจจะลุกเพลฉบับหนังบานได้นะอ๋อบองปนจนนุ่มเพียรแต่โยบีปัญหาหนึ่งเหม็นเจตักกีกีงโกแต่อ๋อแต่เธอสะใจเอาไอ้ตามกีตามไอ้ได้บ่มเปี้ยนแต่เรื่องอำเภอในเนี่ยประดุตีบันจังจำใบขมายกับหอมสำหรับมนุษย์ปีใบเลียนเนี่ยเนี่ยเราจะทุ่งสะใสกาปีบานได้บ่บอดอกระดับหนึ่งเพลงจังวิมันหายเท่วิมันหายเท่เอาประมาณทำบ่บกุลเหมือนเนี่ยตื่นสำลับกีหนึ่งเพลงยืงตื่นทุ่งสะใสทำเม้นได้บกุลลังสาซ้อมฉบับกีคืนท่านไอ้สำลับเม้นอันตัวหัวโตไหมวิมันหายเท่จนดวงจิตจังวิสำคัญหรือชันเตียนหรือซัดระบาดใจกล้ำหายก่อชันเตียนหรือซัดก็วิอาศัยหรือกาซึกกิสไรชีพพอตังสะใสเจาะสไลได้ยืงตามฉบับกียืงตื่นได้วินิจฉัยให้จังสมบูรณ์จนรวมชีพได้แต่โจรมได้แต่งบันดังไอ้กองชัยเบาตามการยิ่งยุ่งรบเนี่ยในโยบายนะประหยัดกิโยเพลิดฉบับเบาๆวิ่งยิงคลายบัลลังก์สักใครก้ามาต้องมีนทุกแต่เตี้ยเอาคนสมานยามสมรักสมรักดิสันนะจังโจวิ่งบ่าบ่าสมานยามสมรักดิสันบ่าบ่าดาวมาเอาคนบ่าลูกสืบจังมีนไอ้เหมยมันติดไอ้ซาแต่กาบอชนาทยุทธนาการโฆษณาเนี่ยมาดาวไลจังคณะปะแต่ผมไว้นั่นคือสกรรมเพียบแต่ไว้ได้ยืดช่องต่อออกเหนียวจองคืนคือทางคณะปะนาคณะน้อยปะการนำนาได้ดังเตยการนำนาให้ปะเกิดเอาชนะติดดังเตยคือสาบิชานุคือสะสมเอายกปัญหาเจียดเจียดทมคือทางเนี่ยชนะเตยการนำนาก็จีขมายเนี่ยชนะเตยการปะประชันก็จีขมายดูชั้นน้อส่งเธอไม่เกี่ยวกับกลุ่มเอาไอ้เมียนกับชิมขมายโฮดำใบเลยซาแต่อมนายโดยบางกระซาบานจะแบ่งเป็นทางประกาศในปัญหาทางศาสตร์จิตสายนี่ตีปีกือยืนจองเคยเอาละอ้อปีนุ่มมาตอนนี้ส่งบริการจูนทาง
miên ẩm bơ hăng xa ca cầm riêng cầm hay nà mùi cắt lang tì bở biết thiết tới pra mà nát cả lo tới cứ thả nát đi cứ thả vừa lõ nà như ta thả lõ mẹn tên chẳng xôm ai mùi khai để chấp đang bị thay bỏ hòa này tới xôm ai thả nát đất nôm nẹ nè dô bài đọc phong khu cục nâng nè ca cả nạp bạc ní vì là xôm bằng to vô cả thôn nâng to tiết đàm bay chít dưỡng hay bị chia riết thằng song khang đại quan tô thằng song khang cứ ta thất đầu khăn ông cọc khăn mới cái hạt tập sai về địa chỉ cam gần nạp phạt gọi ở miền thần già được chưa nè nẹt tờ can ông nát đừng nẹt tờ can phạt với trang co chỉ khăm ai chẳng hay cứ ta xong ở khơi bọc thò đại khăm ai thời ban cái lò món ở miền lo thời tiết phải giao chia sẻ riêng đi hay để xa hãy trong cõi cứ khi ông bạt ở bằng cả nhà pi lục ở áp bị ba khai của quốc gia lương lương thay làm bay sủng phiêu cốt ông pi ta ta khai rìp chòng chẳng mạch trên sông chơi tu sna để kết sủng phiêu bọc chẳng đôi tao tay ជំរាបសួរឯសូមអរគុណដល់ឯកឧត្តមដែលបានផ្ដល់ការអនុញ្ញាតនៅកិច្ចសម្ភារៈគិបំផុតចិត្តទៅនឹងយុទ្ធនាការឃោសនារបស់ឆ្នោតហើយក៏ឯកឧត្តមលពលបំផុតដែរបើខ្ញុំសំនួររបស់ខ្ញុំចង់ដឹងថាតើឯកឧត្តមបើទោះបីជាទើបតែចូលកាន់តំណែងជាអភិបាលខេត្តក៏ដោយក៏ប៉ុន្តែឯកឧត្តមចាស់វស្សានៅក្នុងទីនេះជាមួយនឹងឯកឧត្តមហ៊ុននេះដែលជាអភិបាលខេត្តដែលទើបតែនឹងចូលរិះវត្តទៅឈរជាបេក្ខភាពតំណាងរាស្ត្រខ
pinh một thai cả đôi chi phí bọc chân cây cọ bọc chân hết ban ăn là vật dạng đôi đấy là chủng phu sẽ cái đây sẽ ông nếu bỏ đi đặt hạt bá gọi đôi chuyện bọt mình chia ra bọt cả xuồng hạt tấy chúng vui nên cả nạc cam mà thì cả chuyện riết trong cả bọt chân bằng bây sầm rú tạo đòi chút tình yêu cá khô sna bọt chân nó sầm rạp cả nạc bạn này vô bài tiền phẩm bấy để bàn cho chúng nơi cả nạc cam cả chuyện trong cả bọt sầm chê đồng kim sôm cả nhà nằm bên trên việc chun chỉ sinh cái chun chỉ điệp thong đại tha ăn là vật ອັນສັດດອກປູງປູງຂອງສົມດັນອະພະມະຫາຊະນາກະໄດ້ຈູໃສກະໂດຍຊີອະນະວັດໄປຕາມແຜນການຂອງກະຊວງມະຫາດໄຕກະໂດຍຊີແຜນການຂອງໂຕຈົບຂັດກະປູງຈາມບານຮຽບຈໍາຢ່າງໝັດຈັດໃນແຜນການກາປີສົກສະຫວັດທະພິບດອບັນດາຄະນະປະນະໂຍບາຍນານີໄດ້ບານກະປົງຖືສະກໍາພິບໃນក្នុងຂેດ កំពង់ចាមយើងក៏ដូចជាការពារនៅសុខសវត្ថិភាពជូនទៅដល់ប្រជាប្រដ្ឋផងដែរដោយទស្សនវិជ្ជជនបានជ្រាបហើយថាខេត្តកំពង់ចាមគឺជាខេត្តដែលមានប្រជាប្រដ្ឋច្រើនជាងបណ្ដាខេត្តនានានៅក្នុងទូទាំងប្រទេសហើយជាខេត្តដែលមានអាសនៈច្រើនជាងគេផងដែររហូតទៅដល់18អាសនៈចឹង ទីបណ្ដាមេដឹកនាំរបស់គណៈបកនយោបាយនានាគឺបានប្រមូលផ្ដុំបកប្រដាធ្វើសកម្មភាពចូលមកនៅក្នុងខេត្តកំពង់ចាមយ៉ាងមមាញឹកឥឡូវនេះយើងឃើញថាផ្អែកតាមផែនការណែនាំរបស់គណៈវិជាការចន្ទ្រៃសន្តិសុខថ្នាក់ជាតិខេត្តក៏បានរៀបចំពួនរបស់គឺផែនការការពារ ផែនការការពារនេះគឺយើងបានបែងចែកជា2ផែនការទី1គឺពាក់ព័ន្ធទៅនឹងយុទ្ធនាការឃោសនាបោះឆ្នោតដែលយើងត្រូវធ្វើគឺមានរយៈពេល1ខែពេញហើយផែនការទី2គឺជាផែនការដែលយើងត្រូវការពារនៅក្នុងឱកាសនៃការបោះឆ្នោតរាប់ស្លឹកឆ្នោតនៅក្រោយពេលបោះឆ្នោតផែនការ នៅក្នុងឱកាសយុទ្ធនាការឃោសនានេះគឺជារឿងសំខាន់ណាស់បាទអញ្ចឹងទេខេត្តក៏បានរៀបចំនិងក៏បានមានសិនដឹកនាំតាំងពីថ្នាក់ខេត្តរហូតដល់ស្រុកក្រុងភូមិសង្កាត់ដែលក្នុងនោះយើងការពារទី1ពាក់ព័ន្ធនឹងការហែកក្បួនរបស់បណ្ដាគណៈបញ្ញុបាយទី2គឺការពារនៅក្នុងទីតាំងដែលគណៈបញ្ញុបាយ ជួបជាមួយនឹងសកម្មជនរបស់គេហើយបន្ថែមលើនោះក៏អាចការពាររហូតទៅដល់ទីតាំងឈើជើងឬក៏កន្លែងសម្រាប់របស់មេដឹកនាំថែទៀតបើសិនជាគេឲ្យដំណឹងមកយើងបាទអញ្ចឹងទីយើងមានការត្រៀមកម្លាំងរហូតទៅដល់ប្រព័ន្ធ8រយតាមជាមួយនេះអានឹងគឺថាយុទ្ធនាការឃោសនាដោយសារថាលក្ខណៈពិសេសគឺ កោជបបានធ្វើការសម្រេចថាតើគណៈបញ្ញុបាយណាមួយ
trâu hai cái buôn phi chân lợi ná tới chân lợi ná chẳng đời xa ra được hai nít miên cả nạ bạc của môi để chô ruộng và phục vụ phật chê dương trâu ca rít trong cầm láng làm bấy triêm chui đại xa xoắn được sọc vật hiệp phó sẽ đập thân xa thế nạ phó và dương rít mình mang trâm trâu tế vì ai chả ra hai cái buôn phát được kịch ní chôn ní hai bà co tới chia chùm lục xe xe của ai sang miền và chẳng thấy dương triêm lại thế nào nên bạn mọt chọn nè cầm lang tiền một con cầm bầy rồi cài sợi mũi nè hỏi mũi tiết cầm lang tiền đi cầu miền phía được cây chui cà phía nơi ti cả lái đá mì được ngon từ chút từ cà mọt chân là bọt kì và nít cứ chia chấm nói ti mùi nói ti phí cầm lang cà phía nơi phía bọt não nứng rọp lập não nứng rồi bọt cà cái ta cà bọt cà là tập hòa chẳng thể cầm lang tên đi đại sa than được khai một trăm miến cà lái là hô tập đo pi phon tràm rơi học sập bay ở cà lái và pi phon tràm rơi học sập bay cà lái chẳng thể dừng tìm lẽ thân nặng mùi cà lái bay nè rốc cầm lang tầng ốc cầm phơ phon và mùi rơi phai sập buồn nè và cứ chỉ cầm lang đó thông mùi hãy cầm lang tầng ốc đi trời bán sập sái trời bán hai mộc chúng là bay nai nòm đặt chân nơi vị thiên ca dạng tăng tài của Phật vừa giờ ná cũng ao miền phàm hà ở hàng xa cả lá dương trang ban cả bát sát muốn đem miền lệ nạn xứ đấy trầm trớ vừa địch thó miền phu hàng xa miền ca bẩm Phật bẩm thấy miền ca cầm riêng cầm hai hỏi là tập hóa từ ai cho tôi vào bàn và nít cứ chia chúng nói chuyện con từ nàng cà phê ai đó ai bị chẹt bàn thả bỏ phim tiếp cà phê phạm chín năm muốn mà đào tiền đi thôi tao sẽ tiếp cà phê khóc này giờ mà thôi chịu sẽ ai đó rồng phân thả xong thì sốc nâng lọ than tiếp nước nông tầm nặng mùi khai để cà bỏ nó học quân chỉ nói nít cứ chia chúng nói bị sẽ nè thôi khiêm pháp tầm qua khơi ta bỏ phim tiếp cà bỏ nó làm bị phòn bầm bầy chỉ mui nâng cà triêm lệ thân ạ chiên châu tờ đó cả bó chân áo nơi chân áo phí phòn đập bấy mình lấy thà à nạp tịp rạm để tư phạm bộng ní dương khương thà bật đa cả nạp phạm này dù bài miền ní ban thà thư tờ cả một phiếp miên trung trí cả đôi chia thà thà tờ cả một phiếp phái bị tê mụn thái tờ cả một phiếp thế nút mình sau khi bậc co lại thân nặng một màn hồi nhà thờ chủ ca lập bạn này nói đi và dương khương cái lối tới này và đa thân nặng bạn rồi còn mê được ngon và nặng bạn cho cái chuột cam mà chuột là bỏ kế khương tha hạ bị đôi chia mình miền cái là chùm luôn toàn tên na mũi thông đông của cả tuần qua nụ tỷ đây lấy vẽ con đường ca cái là bờ hằng xa cặp là cặp ấy những cái thang miền tây tôi có phát bờ phía tây tây nâng ở nạt tỉ buồn trong từng cây khơi mà đo bên đít khơi cao miền ở pì lược nó cứ miền cà cặp cái thang rụng lùng lại và đã phạm di chuyển còn đấy dương chạp bàn chẳng ở là dương mình là dây thang cả nạt phạm na cái cam chuyển thang na tiền nè cặp đấy tại dương chấp từ lứa nè đá chỉ chuẩn mực mà hỏi có khơi miên ca cấp lạ thân nặng phạm ở thành cru chiết mùi lừa phong đài tại dương khơi miên pa nhà hà pi để dương cặp thành quá từ nơi pe đài mê được nom cả đặng phạm thành cru chiết để tì cho phơi cảm tiện nó miên ca trao lao rồi viên vị trí và rót chỉ mùi nâng ở mấy bạn này và pi lừa hỏi và cao tới chi ca xoay xoong ni hay chiên tới đó ca cầm sai và khơi chim đây khơi miền tại pi lực bọn nó chẳng sử dụng với những khơi ta bạ gia ca năng lọ nó lọ chiên ở anat tí bụ ông quân đại đồng đời lấy nơi khăn ca bọt cháu nó đi phải chia bọt rọt miên chùm luôn và mang đại bàn cho chùm bọt cháu nó thôi đóng ai chùm ca bàn và mang thà chùm luôn thì rồi chùm luôn và mang là tới bọt cháu nó nhưng sống chỉ biết chun thà lấy nick tam tu lệ chỗ bó từ dương miền phải chịu rọi khổ bảy dụ
ដែលទៅបោះឆ្នោតនោះមានលៀន285,845នាក់ហើយចំនួនកាលៃនេះ2563កាលៃយើងសង្ឃឹមថាអាណត្តិទី5នេះជាប្រត់នឹងទៅបោះឆ្នោតថាយ៉ាងហោចណាស់ក៏70-80%ដែរបាទដោយសារថាយើងឃើញទី1កត្តាស្ថិរភាពនយោបាយទី2កត្តាសន្តិសុខហើយទី3កត្តាជីវភាពរស់នៅរបស់ប្រជាប្រដ្ឋកាន់តែផ្សារឡើងពីមួយថ្ងៃទៅមួយថ្ងៃអាយតាមនៅក្នុងចំនួននឹងតើមានប្រជាពលរដ្ឋចាក់ចំណាក់ស្រុកដែលគាត់ទៅធ្វើការនៅក្រៅប្រទេសគាត់ធ្វើការនៅបណ្ដាខេត្តផ្សេងផ្សេងប្រមាណហើយរំពឹងថានៅក្នុងការបោះឆ្នោតប្រមុខគាត់នឹងវិលត្រឡប់មករួមការបោះឆ្នោតដូចយ៉ាងនេះបញ្ហានេះខ្ញុំសូមជម្រាបជូនថាការចំណាក់ស្រុកនៅខេត្តកំពង់ចាមមិនមានចំនួនច្រើនទេដោយសារថាខេត្តកំពង់ចាមមានរោងចក្រសិប្បកម្មជាច្រើនកន្លែងដែលនៅទូទាំងខេត្តនេះមានរោងចក្រធំធំប្រមាណជា30កន្លែងបូកនឹងសហគ្រាសគ្រឹះស្ថានសិប្បកម្មតូចធំរាប់ពាន់កន្លែងអាចដោះស្រាយការងារជួយប្រជាពលរដ្ឋបានជាង140,000នាក់បាទជាង140,000នាក់ហើយបើយើងសង្កេតឃើញប្រជាពលរដ្ឋនៅខេត្តកំពង់ចាមនេះចំណាក់ស្រុកគឺថាមិនជាចេញទៅក្រៅប្រទេសច្រើនទេច្រើនតែចំណាក់ស្រុកទៅរាជធានីភ្នំពេញបាទទៅខេត្តផ្សេងផ្សេងបាទហើយមួយចំនួនគឺមានការផ្លាស់ទីលំនៅតែម្ដងដោយសារថាដីរបស់ពួកគាត់មានចំនួនតិចដោយសារគ្រួសាររបស់គាត់មានកំណើនច្រើនអញ្ចឹងទេគាត់ផ្លាស់ទីលំនៅទៅខេត្តកំពង់ធំទៅស្ទឹងត្រែងទៅចេះរតនគិរីមើលគិរីឡាដើម្បីគាត់កសាងជីវភាពគ្រួសាររបស់គាត់ឲ្យកាន់តែប្រសើរឡើងហើយអញ្ចឹងទេការបោះឆ្នោតខ្ញុំសង្ឃឹមថានឹងមានចំនួនច្រើនដែលខ្ញុំជម្រាបជូនបាញ់មិញអាយដមខ្ញុំចង់ដឹងដែរថាការបោះឆ្នោតនៅខាងមុខនេះលទ្ធផលខ្ញុំចង់ដឹងថាកន្លងទៅមានគណៈបកចំនួនប្រមាណនៅក្នុងសភានីតិកាលទី4ហើយគណៈបកប្រជាជនកាលនោះមានចំនួនប្រមាណអាសនៈហើយសម្រាប់ការបោះឆ្នោតនៅក្នុងពេលខាងមុខអាយដមរំពឹងថានឹងមានគណៈបកប្រមាណជាសេះដោយសារតែមានគណៈបច្ឆបកឆាន2បូកបញ្ចូលគ្នាទៅជាតែមួយហើយដែលគេមើលឃើញថាជាដៃគូប្រកួតជាមួយគណៈបកប្រជាជនបើទោះបីជាពេលនេះអាយដមពាក់មុខជាអាជ្ញាធរប៉ុន្តែក៏មុខផ្នែកក៏ជាគណៈបច្ចុប្បន្នលោកខ្ញុំចង់ដឹងថាតើយុទ្ធវិធីនិងយុទ្ធសាស្ត្ររបស់គណៈបច្ចុប្បន្នជាជនលោកនឹងដាក់ផែនការអានចំនួនប្រមាណហើយផ្អែកលើមូលដ្ឋានអីដែលអាចថានឹងយកបានទេជួយចំណុចនេះខ្ញុំសូមបញ្ជាក់ជូនថាបើយើងកលែកទៅមើលអាណត្តិទី4កន្លងទៅឆ្នាំ2008យើងឃើញគណៈបកនយោបាយដែលលេចធ្លោហើយបានជាប់នៅក្នុងតំណែងមុខតំណែងនោះគឺមានទី1គណៈបកប្រជាជនកម្ពុជាហើយដែលមានអាសនៈរហូតទៅដល់11បាទ11ចូលដល់18ក្នុងចំណោម18អាសនៈតបមកនោះគឺគណៈបកសំរងស៊ីបន្ទាប់មកទៀតគឺគណៈបកចិននុបាទតបមកទៀតគឺគណៈបកនរោត្តមរណរិទ្ធហើយពុនជីបេចបាទអញ្ចឹងទេឃើញបណ្ដាគណៈបកនយោបាយទាំង5នេះបានធ្វើការប្រគួតប្រជែងគ្នាក៏ប៉ុន្តែអ្វីដែលយើងកត់សម្គាល់នោះគឺគណៈបកសំរងស៊ីបាទសំរងស៊ីហើយបាទលេខរៀងបន្ទាប់ហើយបើយើងពិនិត្យមើលបច្ចុប្បន្ននេះដែលសាថាគណៈបកសិទ្ធិមនុស្សហើយនិងគណៈបកសំរងស៊ីបានរំលាយចូលគ្នាចូលគ្នាទៅជាគណៈបកសត្វព្រោះជាតិបាទសត្វព្រោះជាតិក៏ប៉ុន្តែទោះបីថាតួលេខបូកបញ្ចូលគ្នាយ៉ាងណាក៏ដោយគឺកម្លាតឆ្ងាយពីគណៈប្រជាជនគណៈបកប្រជាជនឆ្ងាយណាស់បាទมันអាចថាប្រៀបជាមួយគណៈបកប្រជាជនបានទេបាទចំណុចនេះក៏សូមពុះបញ្ជាក់ទៅដល់ប្រជាប្រដ្ឋផងដែរថាកុំឲ្យយល់ច្រឡំថាគណៈបកទាំងពីរនេះបូកចូលគ្នាហើយនឹងមានអសនៈលើសឬក៏មានសម្លេងឆ្នោតនឹងលើសគណៈបកប្រជាជនកម្ពុជា
គឺអត់បានគេថាពាក់កណ្ដាលនៃសម្លេងឆ្នោតរបស់គណៈបច្ចុប្បន្នកម្ពុជាទេពិសេសគឺអាណត្តិនេះជាខ្ញុំនៅតែសង្ឃឹមជឿជាក់ថាគណៈបច្ចុប្បន្នកម្ពុជានឹងទទួលបានសម្លេងគេថាលើសពីអាណត្តិទី4ថែទៀតប៉ុន្តែផែនការគ្រងយកប្រមាណគ្រងផែនការនេះគឺយើងត្រឹមតែ11រក្សាដដែលប៉ុន្តែនឹងប្រាជ្ញាឲ្យលើសជាងនេះទៅទៀតបាទបាទអញ្ចឹងទេអ្វីដែលខ្ញុំសង្ឃឹមគឺអាចលើសពីផែនការប៉ុន្តែផ្អែកលើមូលដ្ឋានឯងបាទដោយសារថាខ្ញុំផ្អែកទៅលើមានកត្តា7ចំណុចដែលខ្ញុំសូមការអនុញ្ញាតជម្រាបជូនទស្សនវិជ្ជាឲ្យបានជ្រាបទី1ប្រជាប្រដ្ឋរបស់យើងកាន់តែយល់ច្បាស់ហើយថាគណៈបព្វជិជនកម្ពុជាគឺជាគណៈបព្វចាស់ទុំបាទដែលមានអាយុកាល56ឆ្នាំហើយហើយជាបព្វដែលមានសាមគ្គីរឹងមាំតាំងពីថ្នាក់ដឹកនាំកំពូលរហូតដល់ថ្នាក់មន្ត្រីក្រមអាវាសនេះជាកត្តាមួយដែលជាប្រដ្ឋមើលឃើញទី2ប្រជាប្រដ្ឋលោកបានយល់ដឹងថាគណៈបព្វជិជនកម្ពុជាគឺជាគណៈបព្វប្រវត្តិសាស្ត្រសម្ដៅទៅលើថ្ងៃរំដោះជាតិនិងប្រជាជន7មករាឆ្នាំ1979ដែលជាថ្ងៃរំដោះអាយុជីវិតពួកគាត់ចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតហើយដែលថ្ងៃ7ហើយដែលថ្ងៃនោះគឺមិនមានគណៈបកនយោបាយណាមួយធ្វើបាននេះហើយចាត់ទុកជាគណៈបកប្រវត្តិសាស្ត្របាទចំណុចទី3ដោយសារប្រជាប្រដ្ឋបានមើលឃើញថាសម្តេចអគ្គមហាសេនាបតីជួនហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាអនុប្រធានគណៈបព្វជិជនកម្ពុជាបានធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពពេញលេញក្រមនយោបាយឈ្នះឈ្នះដែលពិភពលោកមិនធ្លាប់មានអញ្ចឹងទេចំណុចនេះគឺជាចំណុចសំខាន់ណាស់ប្រជាប្រដ្ឋលោកមានសេចក្តីសុខទាំងផ្លូវកាយទាំងផ្លូវចិត្តហើយបានថាមានជីវភាពរស់នៅធូរធារជាបណ្ដាបណ្ដាតាមរយៈសុខសន្តិភាពនេះឯងហើយសម្បត្តិផលជាច្រើនដែលទទួលបានពីសុខសន្តិភាពនេះនេះគឺជាចំណុចទី3ចំណុចទី4ដែលគណៈបកនយោបាយនានាមិនមានដែរនោះគឺការកសាងប្រទេសជាតិពីបាតដៃទៅទេគណៈបព្វជិជនកម្ពុជាដឹកនាំប្រទេសពីបាតដៃទៅទេពីចំណងផេកផង់ដែលប្រជាជនបានយល់ដឹងថាក្រោយថ្ងៃរំដោះ7មករាគឺអត់មានអីទេហើយបើប្រៀបធៀបទៅបណ្ដាប្រទេសនានាវាខុសពីបណ្ដាប្រទេសនានាប្រទេសនានាគឺគេអ្នកដូរតែអ្នកដឹកនាំទេរីឯមរតករបស់គេមាននៅទាំងអស់អញ្ចឹងគេបន្តនិរន្តរភាពហើយមានគេមរតកបើអញ្ចឹងទេគាត់ធ្វើការប្រៀបធៀបជាមួយនឹងគ្រួសារពីរគ្រួសារមួយទទួលមរតកបានពីឪពុកម្ដាយគ្រួសារមួយទៀតមិនបានទទួលគេមរតកពីឪពុកម្ដាយដល់ពេលចេញដំណើររកស៊ីជាមួយគ្នាគឺថាមុខតែអ្នកមានគេមរតកហ្នឹងរកស៊ីធូរធារជាងអញ្ចឹងយ៉ាងណាមិញប្រទេសជាតិកម្ពុជាក៏យ៉ាងដូចនេះដែរអញ្ចឹងទេប្រជាពលរដ្ឋមានការប្រៀបធៀបមានការយល់ដឹងលើចំណុចនេះមានការវិភាគយល់ដឹងហើយបាទយល់ដឹងហើយចឹងទេការកសាងប្រទេសពីបាតដៃទៅទេហើយធ្វើឲ្យប្រទេសមានការរីកចម្រើនមានផ្លូវមានស្ពានមានសាលារៀនមានវត្តអារាមមានមន្ទីរពេទ្យមានសំណង់ទារសាសណាមានបណ្ដាញអគ្គិសនីទឹកសមិទ្ធផលទាំងនោះដែលប្រជាប្រដ្ឋលោកបានឃើញជាក់ស្ដែងពិតថាវាមានកើតមែនបាទកើតមានមែនហើយគាត់យល់ច្បាស់ថាសមិទ្ធផលនេះកំពុងរួមចំណែកកំពុងកាត់បន្ថយភាពក្រីក្រទៅដល់ពួកគាត់ហើយអ្វីពិសេសជាងនេះទៀតគាត់កាន់តែយល់ខ្លាំងមែនទែនត្រង់ថាអ្វីដែលជាសមិទ្ធផលដែលគាត់ទទួលបាននេះប្រៀបបីដូចជាសម្ដេចអគ្គមហាសេនាបតីជួនសែនបានយកលុយដាក់នៅក្នុងហោប៉ៅអាវឲ្យពួកគាត់ដោយពួកគាត់មិនបានដឹងខ្លួននេះជាចំណុចថ្មីមួយជាចំណុចប្រែប្រួលដែលគាត់បាននឹងកំពុងយល់ហ่ะបាទយល់ដឹងហ่ะកាលមុនគាត់អត់យល់ទេថាមិនដឹងថាកាត់បន្ថយជាក្រីក្រមិនបើអត់ទាន់ដែរយកលុយឲ្យគាត់ផងដូចជានៃពៀនឆ្លងហ្នឹងហើយគាត់យល់ច្បាស់ហើយឥឡូវបញ្ហានេះនេះគឺជាចំណុចទី5ទី6គឺថាធ្វើឲ្យប្រទេសជាតិយើងមានសុខសន្តិភាពបើមានគេឈ្មោះល្បីរន្ទឺចំណុចនេះគឺជាចំណុចសំខាន់ណាស់ប្រជាប្រដ្ឋលោកកំពុងតែ
យល់ដឹងហើយកំពុងតែអបអរសាទរកំពុងតែសប្បាយរីករាយនៅកិត្តិយសប្រទេសជាតិដែលរយៈពេលកន្លងទៅនេះសម្តេចនាយកសែនបានដឹកនាំអង្គប្រជុំកម្ពុជាអាស៊ានក៏ដូចជាថ្មីថ្មីនេះការប្រជុំបេតិកភណ្ឌលើកទី37ដែលមាន100ប្រទេស120ប្រទេសបានបាន128ប្រទេសបានចូលរួមនេះកាន់តែធ្វើឲ្យប្រជាពលរដ្ឋមើលឃើញអំពីសក្តានុពលអំពីការដឹកនាំរបស់សម្តេចទាំង3ដែលមានសម្តេចអគ្គមហាធម្មគោសាជាស៊ីនសម្តេចអគ្គមហាពញាចក្រីហេងចម្រិនជាពិសេសគឺសម្តេចអគ្គមហាសេនាបរិតិជួហ៊ុនសែននេះឯងចំណុចមួយទៀតដែលជាចំណុចសំខាន់ដែលយើងប្រាប់បានមើលឃើញថាដើមឡើយកម្ពុជាមិនមានធនធានមនុស្សគ្រប់គ្រាន់ទេបាទតែបច្ចុប្បន្ននេះរយៈពេល34ឆ្នាំនេះពិសេសគឺចំណុចចុងក្រោយនេះធនធានមនុស្សរបស់កម្ពុជាពិសេសគឺមន្ត្រីយុវជនដែលជាអ្នកបន្តវេនកាន់តែមានធម៌ពលខ្លាំងក្លាជាបដាបដាអាចរែកពុននៅភារកិច្ចនេះជួយជាតិជួយប្រជាជនបានអរគុណណាស់បាទសូមអនុញ្ញាតសម្រាប់មកពាក់ទៀតសិនហើយយើងនឹងបន្តពីឃោសនាពាណិជ្ជកម្មហើយសូមអរគុណបាទសូមទូរទស្សនិកជនតាមដានកិច្ចសម្ភារវគ្គបញ្ចប់សូមជួយចង់ជួយមកចំណុចមួយទៀតតទៅនយោបាយចាស់សកម្មភាពថ្មីតើខេត្តកំពង់ចាមពិស្រាយបញ្ហាហ្នឹងចប់អស់ហ្នឹងហើយវាស់ដីបានប្រមាណហើយចំណុចហ្នឹងដែលជាចំណុចមួយមានការប្រែប្រួលដូចអ្វីដែលដល់បានមិនសិនចំណុចនេះគឺជាចំណុចសំខាន់ណាស់ការដាក់ចេញនៅគោលនយោបាយចាស់សកម្មភាពថ្មីលើវិស័យដីធ្លីនៅក្នុងខេត្តកំពង់ចាមត្រូវបានពជាប្រដ្ឋជាទូទៅប្រតិភិជាច្រើនលើលោកមានការគាំទ្រអបអរសាទរសប្បាយរីករាយជាតិបរមាការបោះវែងដីធ្លីនៅខេត្តកំពង់ចាមនេះគឺជាផែនការមាន138,000ហិកតាបាទឥឡូវនេះគិតមកដល់ពេលនេះយើងអនុវត្តបានប្រមាណជា 70% នៃផែនការហើយបាទ 70% នៃផែនការហើយប្រជាពលរដ្ឋដែលទទួលបាននៅកម្មសិទ្ធិនេះថាលោកកំពុងតែមានការសប្បាយរីករាយហើយកំពុងមានភាពនឹងនៅក្នុងការបង្កើននៃការផលិតលើដីដីដែលខ្លួនទទួលបានហើយអ្វីដែលពិសេសជាងនេះទៀតក៏ឡទៅបញ្ហាពាក់ព័ន្ធទៅនឹងការចំនួនទាស់តែងគ្នាពាក់ព័ន្ធនឹងព្រំដីណាពាក់ព័ន្ធនឹងការទន្ទ្រានដីជាមួយរដ្ឋណាចង់និយាយថាចំនួនលវៀងរដ្ឋជាមួយនឹងវិជាប្រដ្ឋចំនួនវិជាប្រដ្ឋជាមួយនឹងវិជាប្រដ្ឋត្រូវបានកាត់បន្ថយប្រមាណគេថា 90% អញ្ចឹងនៅសល់តិចតួចណាស់បាទនៅសល់តិចតួចណាស់ដែលយើងកំពុងតែដោះស្រាយអញ្ចឹងទីគោលនយោបាយចាស់សកម្មភាពថ្មីនេះវានឹងជួយពន្លឿនទៅដល់ការកាត់បន្ថយភាពក្រីក្រជួយវិជាប្រដ្ឋជាមួយនោះយើងក៏បានរៀបចំនៅការជួយឬក៏ការបន្ថែមចំពោះប្រជាប្រដ្ឋណាដែលលោកប៉ះដីពិតប្រកបបាទការប៉ះដីពិតប្រកបយើងបានធ្វើបានប្រមាណជា400គ្រួសារហើយក្នុងនោះ253គ្រួសារក៏បានទៅរស់នៅលើដីជាក់ស្ដែងនៅក្នុងស្រុកខេត្តកំពង់ធំបាទដោយរដ្ឋាភិបាលបានផ្ដល់ដីសម្បាធិគុំកិច្ចឲ្យពួកគាត់ក្នុងលំនៅឋានផ្ទះដីលំនៅឋានគេថា30ម៉ែត្រគុណនឹង40ម៉ែត្រហើយនឹងដីប្រកបការផល2ហិកតាកន្លះទៅ3ហិកតាបាទនេះគឺជាចំណុចវិជ្ជមានដែលពាក់ព័ន្ធទៅនឹងគោលនយោបាយចាស់សកម្មភាពថ្មីតែចំណុចមួយទៀតដែលនៅក្នុងអារម្មណ៍ប្រជាជនហើយស្រឹងថាលើកជាទូទៅបញ្ហាឬសេវាសាធារណៈសេវាសាធារណៈមានន័យថាគាត់តែងតែមានការស្នាក់ស្នាក់គាត់ចង់បានមួយថាការទៅនេះឥឡូវឧទាហរណ៍មួយទៀតតែឥឡូវគេរត់គេកំណត់តម្លៃមកថ្មីថ្មីគេកំណត់តម្លៃមកប៉ុន្តែអាកំណត់តម្លៃនេះវាបន្ថែមមួយទៀតថាពីមុនគាត់ថាត្រូវបង់តែ10,000ទេប៉ុន្តែរត់គេថាថែ10,000ទៀតមកអញ្ចឹងវាធ្វើឲ្យគាត់ឡើង20,000វិញឧទាហរណ៍តើអានោះវាយ៉ាងម៉េចខ្ញុំចង់និយាយថាពីមុនអត់ពេលដែលរត់ថាបានអត់ទាន់កំណត់គាត់បង់តែ10,000ក្រុមតបវិញទៅដល់ពេលឥឡូវនេះស្រាប់តែកំណត់មកទៀតគាត់ថា
អាមកមើលទៀតគឺសម្រាប់សេវាសាធារណៈអាមកមើលទៀតសម្រាប់គាត់តើអានឹងអវិជ្ជាចំណោទមួយដែលបានទំចាប់ដាក់ខ្ញុំចង់ដឹងថាអីដើម្បីពលមានទាំងក្រុមការងារពលអារម្មណ៍វិជ្ជាប្រវត្តិបន្តិចតិចហ្នឹងដែលធ្វើឲ្យទៅជាបញ្ហាខ្ញុំចង់ដឹងវិធីនៃការនឹងជាពិសេសក្រោយការបោះឆ្នោតតើគណៈបព្វជិជនដែលមើលទៅថាជាគណៈបព្វដែលបន្តកម្មតើយុទ្ធវិធីកាត់យ៉ាងម៉េចកុំឲ្យបន្ថែមហើយវាទៅជាវិមានបងចឹងទៅថែមមើលអ្នកនេះប្រជាជនបារម្ភតែដល់ជួលឃើញយ៉ាងម៉េចឲ្យកាត់យ៉ាងម៉េចព្រៀងយ៉ាងម៉េចសុំជឿចំណុចនេះខ្ញុំសូមបញ្ជាក់ជូនថាបច្ចុប្បន្នកញ្ញាធូខេតក៏ដូចជាស្រុកក្រុងឃុំសង្កាត់បាននឹងកំពុងខិតខំខ្លាំងណាស់ដើម្បីលុបបំបាត់នៅបញ្ហាពុករលួយពិសេសគឺការពុករលួយដែលដើមចេញពីការផ្ដល់សេវាសាធារណៈនេះចំណុចនេះខេត្តកំពង់ចាមកំពុងតែធ្វើការថាច្របាច់បញ្ចូលគ្នារវាងបណ្ដាមន្ទីរស្ថាប័ននានាជាមួយសាលាខេត្តសាលាស្រុកសាលាឃុំដើម្បីឲ្យមានការឯកភាពគ្នាបាទឲ្យមានការឯកភាពគ្នាគោលបំណងសំខាន់យើងចង់ផ្ដល់សេវាឲ្យទាន់ពេលឲ្យឆាប់រហ័សហើយមិនយកកម្រៃពីប្រជាប្រដ្ឋច្រើនខុសពីអ្វីដែលច្បាប់បានកំណត់នោះទេអញ្ចឹងកន្លងទៅនេះបើនិយាយពីខេត្តកំពង់ចាមការផ្ដល់សេវាសាធារណៈត្រូវបានសាជីវកម្មអន្តរជាតិគេទទួលស្គាល់ខ្លាំងណាស់ថាការផ្ដល់សេវានៅខេត្តកំពង់ចាមនេះគឺមានលក្ខណៈឆាប់រហ័សទាន់ពេលហើយតម្លៃតិចបាទតម្លៃតិចក៏ប៉ុន្តែការលើកឡើងឬក៏លេចឮនៅពាក្យតំណែងខ្លះខ្លះដែលថាការយកច្រើនឬតិចខុសពីច្បាប់បានកំណត់អានេះវាជារឿងមួយដែលអាជ្ញាធរបាននឹងកំពុងថាអប់រំណែនាំមន្ត្រីក្រមអាវាធ្វើយ៉ាងម៉េចកុំឲ្យមានការយកនៅកម្រៃសេវាក្រៅច្បាប់បាទអញ្ចឹងទេខ្ញុំជឿថាមិនមានទេហើយអ្នកដែលលើកឡើងនេះភាគច្រើនប្រហែលជាគេថាពេលដែលទៅធ្វើនេះធ្វើវាមិនបានទាន់ពេលគេយកលេះចេះយកលេះចុះបាទតែឥឡូវនេះបើថានិយាយរឿងភាពយឺតយ៉ាវក៏មិនមានទៀតបាទដោយសារយើងមានម៉ាស៊ីនចល័តមានម៉ាស៊ីនចុះគ្រប់ស្រុកបាទឈប់ស្រុកហើយការធ្វើតអញ្ញាតបានកើនឡើងណាលឿនលឿនយកតែមែនតើបាទលឿនយកតែមែនតើហើយដល់បើដោយសារតែចំណុចហ្នឹងជាជនគាត់ចង់ដឹងហើយជាតាក់ទាញចំណុចអារម្មណ៍ក្នុងការទទួលបានសំណុចឆ្នោតតែហើយដល់មានយន្តការថាតែក្រោយការបោះឆ្នោតហ្នឹងទៅប្រជាជនគាត់ទីហោថាកំណត់ថាឥឡូវគាត់ធ្វើអត្តសញ្ញាណបានឬក៏សំទោសការធ្វើបញ្ជីផ្លាស់ទីលំនៅឬក៏សំតើយើងនេះយើងគួរតែកំណត់ថារយៈពេលប៉ុណ្ណេះថ្ងៃបំពេញតម្រូវហើយបើមិនទាន់ហើយត្រូវតែជាប្រកាសយើងមានអញ្ចឹងព្រោះថ្នាក់ជាតិធ្លាប់ធ្វើប៉ុន្តែថ្នាក់ក្រោមថាតែយើងមានកំណត់អញ្ចឹងហើយយើងបានប្រាប់ប្រជាជនព្រោះគាត់ចង់ដឹងណាអាហ្នឹងវាតាក់ទងនឹងជីវភាពប្រចាំថ្ងៃរបស់គាត់បាទយើងមានកំណត់យើងមានតាំងចិត្តថាបងប្អូនសំភ័យបងឲ្យគណៈបព្វជនអាណត្តិក្រោយតាំងថាសម្រួលប៉ុណ្ណឹងថ្ងៃហើយប៉ុណ្ណេះហើយអត់មានអីដែលជាធំតំជាការត្រឹមត្រូវណាស់ចំពោះការលើកឡើងនេះផែនការយើងគឺថាយើងបាននឹងកំពុងអនុវត្តជាបណ្ដាបណ្ដាហើយបាទឧទាហរណ៍ថាការសុំច្បាប់ធ្វើអ្វីមួយបាទការផ្ដល់លិខិតអនុញ្ញាតគឺយើងមានប្រើដាក់រយៈពេលប្រហែលថ្ងៃបាទហើយតម្លៃដែលយើងត្រូវយកប្រមាណយើងមានក្តារខៀនរបស់យើងដាក់ជាតម្លាភាពដើម្បីឲ្យវាប្រាកដមើលឃើញថាណែឥឡូវនេះសេវាហ្នឹងវាប្រើរយៈពេលប្រមាណថ្ងៃបាទហើយបង់លុយប្រមាណបាទបង់លុយប្រមាណអញ្ចឹងនេះគឺជាយន្តការមួយដែលយើងត្រូវតែខិតខំប្រឹងធ្វើឲ្យបានហើយយើងក៏បាននឹងកំពុងធ្វើបណ្ដាបណ្ដាហើយតែយើងនឹងពង្រឹងកិច្ចការងារនេះទៀតដាក់ឲ្យកាន់តែខ្លាំងក្លាថែមទៀតដើម្បីបង្កើននៅជំនឿជឿជាក់របស់ប្រជាប្រដ្ឋពួកឯងបានខ្ញុំសួរអញ្ចឹងឯងដូចជានៅសៀមរាបជាឧទាហរណ៍គំរូធ្វើគេថាយុទ្ធនាការមួយគេថា
ើសាលាខេត្តមកជាក្រុងរួចដាក់បន្ទីនៅចិត្តគ្នាក្នុងគូមនោះថាឲ្យសេវានឹងល្អប៉ុន្តែការពិតជាក់ស្ដែងមួយប្រោជាប់គ្នាមែនប៉ុន្តែប្រធានទីគាត់នៅខេត្តដល់អញ្ចឹងវាចេញមួយទៅវាស្ទះនេះជាឧទាហរណ៍មួយដែលថាមិនសូវល្អនៅខេត្តរាជការកាសសំខាន់ប៉ុន្តែសង្ឃឹមថាអៃដមនឹងធ្វើសេវាបានល្អចំណុចនេះជាចំណុចមួយដែលប្រជាពលរដ្ឋគាត់ចង់ដឹងអញ្ចឹងដូច្នេះអ្វីដែលអៃដមមានប្រសាសន៍នេះអាចធ្វើឲ្យគណៈបច្ចុប្បន្នទទួលការគ្រប់គ្រងថែមទៀតនៅក្នុងការបកស្រាយនេះចំណុចនឹងសំខាន់ជាងគេហើយចុងក្រោយអៃដមអរគុណណាស់អៃដមមានពាក្យពេចន៍អ្វីទៅកាន់ជំនុំជាតិនៅក្នុងខេត្តកំពង់ចាមនៅក្នុងយុទ្ធនាការនៅក្នុងការបោះឆ្នោតក្រុមជំនុំជាតិបាទសូមអរគុណចុងក្រោយនេះខ្ញុំសូមធ្វើការអំពាវនាវទី1សូមអំពាវនាវទៅដល់បណ្ដាគណៈបកនយោបាយនានាដែលបាននៅកំពុងធ្វើសកម្មភាពនៅលើទឹកដីខេត្តកំពង់ចាមសូមថាឲ្យមានថាសូមរក្សានៅសេចក្តីថ្លៃថ្នូរធ្វើយ៉ាងណាការឃោសនាកុំឲ្យមានលក្ខណៈដែលហៅថាជេរបចោលកុំវិជ្ជាជីវៈបាទខុសវិជ្ជាជីវៈហើយទី2កុំឲ្យមានការញុះញង់បាទទី3កុំឲ្យមានការសន្យាខ្យល់បាទសន្យាដែលអ្វីដែលខ្លួនធ្វើមិនបានសន្យាចោលធ្វើឲ្យប្រជាប្រដ្ឋភាពធ្លាក់នៅក្នុងភាពមួយអស់សង្ឃឹមភាពអល់ឯងហើយដែលអាចគេថាធ្វើឲ្យសង្គមជាតិយើងចលាចលយើងធ្វើយ៉ាងម៉េចសបស្រាយតែផលិតផលរបស់យើងបានហើយកុំឲ្យមានការប៉ះពាល់ទៅលើអ្នកដទៃនេះជាចំណុចទី1ទី2ក៏សូមពៀវនាវឲ្យពៀវនាវទៀតដែរទោះបីថាយើងបានដាក់នៅផែនការវិធានការជាក់ស្ដែងតឹងរឹងហើយតែក៏សូមពៀវនាវឲ្យកម្លាំងសមត្ថកិច្ចយើងទាំងអស់អាជ្ញាធររំដាប់ឋានៈរបស់យើងនេះបង្កើនភារកិច្ចទទួលខុសត្រូវឲ្យកាន់តែខ្លាំងក្លាថែមទៀតហើយពិសេសកុំធ្វើអ្វីដែលមានលក្ខណៈមិនអព្យាក្រឹតបាទត្រូវយកទួលនីតិរបស់យើងបម្រើរាជដោយស្មោះបាទដោយស្មោះទី3គឺថាសូមឲ្យប្រជាប្រដ្ឋយើងទាំងអស់ប្រម៉ែប្រមូលគ្នាដើម្បីទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាហើយការបោះឆ្នោតនេះបងប្អូនជាប្រដ្ឋពិចារណារួចហើយហើយពិចារណាថែមទៀតថាតើគណៈបកនយោបាយណាដែលជួយបងប្អូនឲ្យបានរស់រានមានជីវិតបាទគណៈបកណាដែលជួយបងប្អូនជាប្រដ្ឋឲ្យមានជីវភាពធូរធារជាបន្តបន្ទាប់រហូតមកដល់បច្ចុប្បន្ននេះគណៈបកណាដែលផ្ដល់នូវសុខសន្តិភាពពេញលេញឲ្យជាប្រដ្ឋយើងបាទបានដើរហើរដល់សេរីហើយជាមួយនោះក៏បានធ្វើឲ្យប្រទេសជាតិយើងមានកេរ្តិ៍ឈ្មោះមានកិត្តិស័ព្ទល្បីរន្ទឺហើយនេះជាការពិតហើយខ្ញុំក៏ដោយសារថាបាខេតជាបាខេតគណៈបព្វជិជនកម្ពុជាដែរដែលយកឱកាសនេះជម្រាបជូនតែម្ដងបើពេញចិត្តណាបើអាណិតបើស្រឡាញ់បើជឿជាក់ណាលើសម្ដេចអគ្គមហាសេនាប្រជួនតែនសូមបោះឆ្នោតជូនគណៈបព្វជិជនកម្ពុជាដែលមានលេខរៀងទី4នោះនឹងដល់សម្ដេចតេជោហ៊ុនសែនហើយបាទសូមអរគុណអាចារ្យដែលបានផ្ដល់កិច្ចសម្ភារពិសេសមែនតើខ្ញុំគិតថាជាអភិបាលខេត្តចុងក្រោយសម្រាប់ខ្ញុំនៅក្នុងកម្មវិធីកិច្ចសម្ភារសម្រាប់ផ្សាយតាមទូរទស្សន៍ហើយក៏ជាចុងក្រោយនៃអាណត្តិទី4នៃរដ្ឋសភាផងដែរព្រៃមតុសិកជនជាទីមេត្រីកិច្ចសម្ភាររបស់ខ្ញុំក៏បានទីបញ្ចប់ហើយអំបញ្ញមិញអាចារ្យលុនលំថៃបានបញ្ជាក់ច្បាស់ថាអៃដមនឹងខិតខំធ្វើវិញសេវាសាធារណៈនេះគឺថាអ្នកនៅកំពង់ចាមទីទៀតក្រោយពីតលាក់ស្លឹកឆ្នោតជូនសម្ដេចតេជោហើយជូនគណៈបព្វជិជនលេខ4ហើយសេវាសាធារណៈគឺមានការកំណត់ហើយកំណត់ថ្ងៃថាបងមិនទាន់ហើយដល់ថ្ងៃហ្នឹងដល់តែហើយប៉ុន្តែយ៉ាងណាតើឯកសារនោះត្រឹមទៅដែរដូច្នេះនេះជាចំណុចសំខាន់ហើយតែបងប្អូនបានចង់ដឹងចង់ឮដូច្នេះនេះជាការអានរបស់អៃដមដែលថាបាននឹងកំពុងទទួលនៅនឹងជាការសន្យាមួយដែលនៅក្នុងភាពសមាសម័យទេហើយយុខ្ញុំក៏ជាអ្នកសារព័ត៌មានក៏សូមអរគុណថាវិញមានការពិតចាស់ដូច្នេះដែរជាថ្មីម្ដងទៀតសូមអរគុណដែលបានជ្រាបថ្ងៃនេះគឺរសៀលថ្ងៃសៅរ៍ផងអៃដមដែលបានផ្ដល់កិច្ចសម្ភារខ្ញុំបាទសូមអរគុណបាទអរគុណណាស់ពេលវេលាបន្តទីបញ្ចប់ទៅហើយអរគុណសម្រាប់លោកសុជីវភាពដែលបានធ្វើកិច្ចសម្ភារជាមួយនឹងអៃដមអភិបាលខេត្តកំពង់ចាមស្ដីអំពី
สถานการปัจจุบันโครงการเตรียมและกันนะนำไปโฆษณาบอชนาวนิติการติปรามในแบบไปของไปกันกระดาษที่ปอนเอาไปเนี่ยยังชมตั้งปีเนี่ยส่งทลายมอคุณส่งกรุปีครับ